បាទសូមជម្រាបសួរពុកម៉ែបងប្អូននិងជនរួមជាតិទាំងអស់ជាទីគោរពស្រឡាញ់ថ្ងៃនេះខ្ញុំបាទវ៉យវិញថៃធ្វើបទបង្ហាញអំពី TV Online ដែលបង្ហាញអំពីក្រុមហ៊ុន RF Tree World ដែលជាក្រុមហ៊ុននាំចូលរុក្ខឱសថទេពគឺជាឱសថព្យាបាលជំងឺគ្រប់វ័យយើងយល់ឃើញថានាសម័យបច្ចុប្បន្ននេះលោកតាលោកយាយបងប្អូនទាំងអស់គឺពោរពេញទៅដោយអាការៈរោគគ្រប់គ្នាទាំងអស់ទាំងខ្ញុំបាទផងដែរប៉ុន្តែរុក្ខឱសថទេពនេះនឹងនាំមកព្យាបាលបងប្អូនលោកតាលោកយាយទាំងអស់គ្រប់តាមមូលដ្ឋានស្រុកឈឺសន្លាក់ដៃជើងលើឈាមឡើងជាតិស្ករឡើងជាតិខ្លាញ់ពីផ្សេងរហូតដល់លោកតាលោកយាយខ្លះជិះរទេះរុញរយៈពេលជាយូរឆ្នាំមកហើយនៅតែរុក្ខឱសថទេពនេះព្យាបាលលោកតាលោកយាយបងប្អូនជាដូចបំណងត្រឹមតែ2ទៅ3ខែតែប៉ុណ្ណោះដូច្នេះថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូនពាក្យប៉ុនទៅនឹងបទសម្ភាសលោកតាលោកយាយនៅតាមមូលដ្ឋានបាទជំរាបសួរបងប្អូនតាមបណ្ដាញសង្គម Facebook បាទថ្ងៃនេះខ្ញុំចុះមកសម្ភាសអ៊ំស្រីនៅខេត្តព្រៃវែងបាទជំរាបសួរអ៊ំស្រីចាអ៊ំស្រីឈ្មោះអ្វីដែរឈ្មោះផនបាទហើយខ្ញុំនៅភូមិព្រៃស្នៀតបាទភូមិព្រៃស្នៀតខេត្តព្រៃវែងបាទស្រុកពីរាំងឥឡូវខ្ញុំបានប្រើលទ្ធផលនេះគឺថាបាទបានពីមុនអ៊ំស្រីប្រើហ្នឹងតើអ៊ំស្រីមានបញ្ហាសុខភាពអីខ្លះអ៊ំស្រីសុខភាពនឹងពេលខ្ញុំលាបប្រហែលជាចំនួន4ថ្ងៃអញ្ចឹងខ្ញុំក្តៅបាទដល់ក្តៅពីមុនប្រើមិនតបបានប្រើតើមានបញ្ហាអីខ្លះមិនតបបានប្រើនឹងខ្ញុំជាកំងនោមកំងនោមហើយកាពះកាពះហើយខ្ញុំដូចបាទហើយខ្ញុំពកកកទៀតបាទចានេះពកកនេះហើយសលាក់មានបញ្ហាសលាក់ដៃឈឺតាមក្បាលជង្គង់ក្បាលអីខ្ញុំបានលាបអីចឹងថ្នាំនឹងទៅខ្ញុំបានធូរបាទអ៊ំស្រីប្រើផលិតផល Vomex 3នេះរយៈពេលអស់ប្រហែលខ្លងហើយហើយពេលប្រើហ្នឹងគឺរយៈពេលប្រហែលខ្ញុំប្រើទាំងអស់3ទេបើខ្ញុំយកដល់ទៀត4 4ហ្នឹងតែឥឡូវបានប្រើហើយអាការៈការប្រើនេះហើយពីមុននឹងឥឡូវវាខុសគ្នាប៉ុណ្ណាដែរខុសគ្នាបើខ្ញុំដេញកាតែលឥឡូវខ្ញុំបានដើរអូមុនដេញកាតែលទៀតដេញកាតែលតាបាទអូដេញកាតែលបាទការប្រើនេះគឺចាំបាច់ត្រូវចាក់ផឹកលេបអីយ៉ាងម៉េចដែរបងអ៊ំស្រីលាបលាបតាមសលាក់ថាដៃចឹងទៅលាបតាមហ្នឹងទៅលាបអានេះទៅហើយមកលាបតាមអានេះទៅដល់ពេលត្រង់ទៅហ្នឹងខ្ញុំលាបអានឹងទៅបាទបាទចាហើយកជើងនេះលាបតាមសលាក់ចឹងដែរបាទពិតជាអស្ចារ្យណាស់បងប្អូនផលិតផលនេះគឺគ្រាន់តែលាបទេបងប្អូនមិនបាច់ចាំចាក់បាទលេបបាទឬគ្រឿងហូបអីទេគឺងាយគឺគ្រាន់តែលាបតាមប្រព័ន្ធជីបចរឬក៏តមទៅតាមដែលក្រុមការងារយើងបានប្រាប់បាទហើយជាចុងក្រោយតើអ៊ំស្រីមានមតិឬយោបល់អ្វីដល់ប្រាំផ្ញើទៅបងប្អូនយើងនៅតាមបណ្ដាញ Facebook មើកងក្មួយបងប្អូនទាំងអស់មានជំងឺដូចខ្ញុំសូមតែជឿទៅមិនខុសសំណងទេបើខ្ញុំបានជឿខ្ញុំអត់មានភូតបងប្អូនទេលៀបទៅបានជឿហើយបាទបាទចាគឺខាងពួកខ្ញុំមិនបានជួលអ៊ំស្រីមិនបានទិញទឹកចិត្តអីមែនទេអត់ទេគឺថានិយាយនឹងស្ដែងឆ្ដែងជាក់ស្ដែងតាមឆ្នាំនឹងម្ដងខ្ញុំអត់មានថាអូគាត់មកឲ្យលុយកាក់ខ្ញុំអត់ទេមានតែខ្ញុំទិញគាត់ទេបាទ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 ណាបងប្អូនទៅតាមបណ្ដាញ Facebook ទៅអស់គឺថ្ងៃនេះគឺខ្ញុំមានសេចក្តីសប្បាយរីករាយមែនទែនដោយបានសម្ភាសអ៊ំស្រីបាទនៅខេត្តព្រៃវែងបាទនៅថ្ងៃនេះគឺខ្ញុំសូមជម្រាបលាបងប្អូនទាំងអស់នៅពេលនេះផងដែរបាទសាសូមអរគុណបានសុខឲ្យទៅមើល